ានជីងពីបាក់ខ្លាំងនឹងមែនទេសង់ជីវិនពីដីតទេពេលនិងហត់ហើយមែនទេរឿងស្នេហាព្រួលប្រាយគេយកបងចេញទៅព្រោះលុយពីងបងសន្យាថាសងគ្រួសារខ្លះជាសុបិនហើយដៃដែលធ្លាប់អបអូននៅក្នុងដើមទ្រូងពីមុនពេលនេះដៃបងមិនស្គាល់អ្វីក្រៅពីលុយឡើយក្បែរអូនបានត្រឹមហត់នៅចុងក្រោយស្នេហ៍សមោះអូនណោះនៅខាន់បងមិនបានទៀតទាំងលុយទាំងបងឲ្យឃ្លាតពីអូនទៅទាំងលុយសំឡំទាំងចិត្តខ្ញុំស្ទើរស្លាប់ហើយបងឆ្លើយមិនអស់ប្រ
ចងចាំ